ស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង7:00យប់កម្មវិធីព័ត៌មានដោយពុនសុផុនស៊ីអិនអភិបារាជ័យនៅក្នុងការទប់ស្កាត់វិសោធនកម្មច្បាប់ដែលសម្ដែងបញ្ចប់ជីវិតនយោបាយលោកសំរងស៊ីគណៈបកប្រឆាំងនឹងដករូបថតលោកសំរងស៊ីចេញពីស្លាកសញ្ញាគណៈបកលោកកងគួមចង់ធ្វើច្បាប់ដាក់នយោបាយរដ្ឋមន្ត្រីចាស់ជានយោបាយរដ្ឋមន្ត្រីកិត្តិយសពេលសង្គ្រោះជាតិឆ្នាំឆ្នោតអ្នកនាំពាក្យក្រសួងការ
ក្នុងនាមជាអ្នកដឹកនាំនៃគណៈបកប្រឆាំងក៏ដោយសម្រាប់សមាជិករដ្ឋសភាអនុម័តនៅដើមថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះបើទោះបីជាមានការតវ៉ាជំទាស់ពីគណៈបកប្រឆាំងក៏ដោយសម្រាប់សមាជិករដ្ឋសភាគណៈបកប្រជាជនកម្ពុជាវិសោធនកម្មច្បាប់នេះគឺដើម្បីប្រជាធិបតេយ្យនៅកម្ពុជាប៉ុន្តែតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិចាត់ទុកថាវិសោធនកម្មច្បាប់ថ្មីនេះនឹងធ្វើឲ្យមានការបែកបាក់ជាតិកាន់តែខ្លាំងឡើ
ដោយក្រុមសមាជិករដ្ឋសភាមកពីគណៈបកប្រជាជនកម្ពុជាចំនួន61រូបត្រូវបានគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាសម្រេចបញ្ជូនទៅពិភាក្សានឹងអនុម័តនៅក្នុងកិច្ចប្រជុំសភាពេញអង្គនាថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះបន្ទាប់បីជាមានការតវ៉ាជំទាស់ពីក្រុមគណៈបកប្រឆាំងក៏ដោយលោកឈៀងវុនសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភានឹងជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់ក្រុមអ
ពីសាធារណៈកម្មច្បាប់ស្ដីពីគណៈបញ្ញយោបាយបន្ទាប់ពីវិសោធនកម្មលើកទី1ទើបតែត្រូវបានប្រកាសដាក់ឲ្យប្រើប្រាស់កាលពីខែមីនាដើមឆ្នាំ2017នេះ យោងតាមខ្លឹមសារច្បាប់ស្តីពីវិសោធនកម្មច្បាប់ថ្មីនេះបានបន្ថែមខ្លឹមសារសំខាន់ចំនួន3ចំណុចនៅក្នុងមាត្រា 6 ថ្មី 2ដែលបានចែងថាគ្រប់គណៈបញ្ញយោបាយមិនត្រូវធ្វើសកម្មភាពណាមួយដូចជាប្រើប្រាស់សារជាសម្លេងរូបភាពឯកសារជាលិខិតអក្សរឬសកម្មភាពរបស់តនដិតជាប់ទោសពីបទឧក្រិដ្ឋឬពីបទមច្ឆំដើម្បីជាផលប្រយោជន៍នយោបាយសម្រាប់គណៈបរិបស់ខ្លួននោះឡើយគ្រប់គណៈបញ្ញយោបាយមិនត្រូវយល់ព្រមដោយចំហ ឬដែលតំណហើយភាពឬខົບខិតជាមួយតនដិតជាប់ទោសពីបទឧក្រិដ្ឋឬបទមច្ឆំឲ្យធ្វើសកម្មភាពណាមួយដើម្បីជាផលប្រយោជន៍នយោបាយសម្រាប់គណៈបញ្ញយោបាយរបស់ខ្លួនឡើយចំណែកចំណុចចុងក្រោយបានចែងថាគ្រប់គណៈបញ្ញយោបាយមិនត្រូវគ្រប់គ្រងឬក៏រៀបចំផែនការឬខົບខិតជាមួយនឹងរដ្ឋបុគ្គលដែលធ្វើសកម្មភាពក្នុងគោលបំណងប្រឆាំងនិងផលប្រយោជន៍ចំពោះប្រជាជាតិកម្ពុជាដោយមានចែងចំណុចទី1ដល់ចំណុចទី5នោះឡើយមាត្រា 6ថ្មី2ដែលបានចែងថាដោយមិនទាន់កាត់ដល់ទោសប្រមត្តមផ្សេងទៀតគណៈបញ្ញយោបាយដែលបានប្រព្រឹត្តល្មើសនឹងមាត្រា 6ថ្មី2នៃច្បាប់នេះនិងមាត្រា 7នៃច្បាប់ស្តីពីគណៈបញ្ញយោបាយនោះតុលាការអាចសម្រេចទី1ផ្អាកសកម្មភាពគណៈបញ្ញយោបាយមិនឲ្យធ្វើសកម្មភាពរយៈពេល 5ឆ្នាំឬត្រូវរំលាយគណៈបញ្ញយោបាយនោះចោលតែម្ដង ឯតាមខ្លឹមសារនៃវិសោធនកម្មច្បាប់ថ្មីនេះមានន័យថាគណៈបក្សសង្គ្រោះជាតិនឹងត្រូវផ្តិតរាល់ទំនាក់ទំនងសកម្មភាពជាមួយនឹងលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងតែជាប់ទោសសម្បីតែរូបភាពរបស់លោកក៏ដោយ យ៉ាងណាក៏ដោយលោកចែនពញរិទ្ធអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិប្រចាំនៅរដ្ឋសភាបានចាត់ទុកវិសោធនកម្មច្បាប់នេះថានឹងបង្កឲ្យមានការបែកបាក់ជាតិកាន់តែខ្លាំងឡើងហើយគណៈបក្សសង្គ្រោះជាតិនឹងមិនចូលរួមអនុម័តវិសោធនកម្មច្បាប់ថ្មីនេះទេ ចំណែកលោកអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិបានអះអាងថាគណៈបក្សនឹងដករូបថតលោកសំរាំងស៊ីចេញពីស្លាកគណៈបក្សរបស់ខ្លួននៅពេលវិសោធនកម្មច្បាប់ស្តីពីគណៈបក្សនយោបាយជួលជាធរមានការថ្លែងបែបនេះគឺនៅក្រោយពេលដែលលោកចាក់ចេញពីកិច្ចប្រជុំនៃគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានៅព្រឹកថ្ងៃទី 6 កក្កដាតាន់កឹមច័ន្ទវាសនាជូនព័ត៌មាន
បាទតើបីជាគណៈបកសង្គ្រោះជាតិធ្លាប់បដញ្ញាថានឹងមិនផ្លាស់ប្ដូររូបថតលោកសំរងស៊ីក៏ដោយតែនៅពេលនេះរូបថតរបស់លោកត្រូវបានគណៈបកសម្រេចដកចេញពីសារសញ្ញាគណៈបកនៅពេលដែលរដ្ឋសភាអនុម័តខ្លឹមសារថ្មីនៃច្បាប់គណៈបកនយោបាយនេះពេលខាងមុខដោយសារតែខ្លឹមសារថ្មីដែលបានបន្ថែមនៅក្នុងច្បាប់ស្តីអំពីគណៈបកនយោបាយមិនអនុញ្ញាតឲ្យគណៈបកនយោបាយយករូបភាពសម្លេងនិងឯកសារលាលាអសបុគ្គលណាដែលមានឈ្មោះជាអ្នកទ
ដែលបានបញ្ជាក់ថាលោកអេងឆៃអៀងបានថ្លែងថាបើសិនជាគណៈបកមិនតបប្រើប្រាស់រូបលោកសំរងស៊ីគណៈបកនឹងត្រូវបរាជ័យហើយមិនអាចសម្រេចគោលដៅរបស់ខ្លួនបានដោយសារតែការរំលាយពីតុលាការដូច្នេះគណៈបកសង្គ្រោះជាតិនឹងត្រូវបង្ខំចិត្តដករូបលោកសំរងស៊ីដែលឈរកាន់ដៃជាមួយលោកកឹមសុខាដែលជាប្រធានបកប្រឆាំងបច្ចុប្បន្ន ទោះបីជាយ៉ាងណាគណៈបកសង្គ្រោះជាតិមិនពេញចិត្តនៅច្បាប់ថ្មីដែលតាក់តែងឡើងដោយគណៈបកកណ្ដាលអំណាចឡើយសម្រាប់គណៈបកប្រឆាំងរូបថតនេះគឺជានិមិត្តរូបនៃការសាមគ្គីមិនបែកបាក់រវាងលោកកឹមនិងស៊ីនិងលោកកឹមសុខាគូបញ្ជាក់ផងដែរថារូបថតលោកកឹមនិងស៊ីត្រូវបានគណៈបកយកទៅប្រើប្រាស់នៅទីស្នាក់ការកណ្ដាលរបស់គណៈបកនៅតាមខេត្តមួយចំនួនក្នុងប្រទេសកម្ពុជាហើយថ្មីៗនេះនៅពេលឃោសនាបោះឆ្នោតជ្រើសរើសក្រុម
ដែលបានធ្លែងថាសង្គ្រោះជាតិនឹងធ្វើច្បាប់មួយដាក់នយោបាយរដ្ឋមន្ត្រីចាស់ជានយោបាយរដ្ឋមន្ត្រីកិត្តិយសនិងសរសេរប្រវត្តិសាស្ត្រជាមួយគ្នាប្រសិនបើគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតនាពេលខាងមុខការលើកឡើងរបស់លោកគុំកំដូចនេះបានធ្វើឡើងនៅខណៈដែលលោកចូលរួមពិធីសូត្រមន្តបង្សុកូលឧទ្ទិសដល់វិញ្ញាណក្ខន្ធអ្នកបាត់បង់ជីវិតថ្ងៃ 6 មករាឆ្នាំ 2018 ដែលមានការចូលរួមពីប្រតិជនលឹងឡៃស្រេងផងនោះលោកកងកំបានថ្លែងតាមរយៈក្បាលមីក្រូថាប្រសិនបើមានការផ្លាស់ប្តូរនៅឆ្នាំ 2018ខាងមុខនេះមែនតាមរយៈការបោះឆ្នោតសកលក្នុងនាមជាទីប្រឹក្សាជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកនឹងស្នើឲ្យមានការធ្វើច្បាប់ឲ្យនាយករដ្ឋមន្ត្រីចាស់ជានាយករដ្ឋមន្ត្រីកិត្តិយស ដោយជាករណីអតីតនាយករដ្ឋមន្ត្រីលីខ្វាន់យូនៃប្រទេសសិង្ហបុរីដូចនោះដែរការលើកឡើងបែបនេះលោកកុងកំយល់ថាជាមធ្យោបាយបញ្ចប់អំពើហិង្សានិងជៀសវាងបាននៅការសងសឹកគ្នាតាមដកធ្មេញគ្នានិងខ្វេះភ្នែកគ្នារកទីបំផុតគ្មានព្រមទាំងឧទ្ទិសការជួបជុំនេះជាទិវាបញ្ចប់សង្គ្រាមពិតប្រាកដនៅកម្ពុជា ជាមួយគ្នានេះលោកកុំកំក៏បានលើកឡើងដែរថានៅប្រទេសកម្ពុជាកំពុងមានបញ្ហាប្រវត្តិសាស្ត្រដោយអ្នកឈ្នះសរសេរប្រវត្តិសាស្ត្រផ្សេងហើយអ្នកចាញ់សរសេរប្រវត្តិសាស្ត្រផ្សេងបើតាមឧត្តមទីប្រឹក្សាជាន់ខ្ពស់គណៈបកប្រឆាំងរូបនេះការសរសេរប្រវត្តិសាស្ត្រគួរតែអ្នកឈ្នះនិងអ្នកចាញ់អង្គុយសរសេររួមគ្នា ក៏ប៉ុន្តែបញ្ហាប្រវត្តិសាស្ត្រនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងបានលើកឡើងជាច្រើនដងហើយនៅក្នុងពិធីជាសាធារណៈថាមានតែអ្នកឈ្នះប៉ុណ្ណោះដែលជាអ្នកសរសេរប្រវត្តិសាស្ត្ទោះយ៉ាងណាប្រវត្តិសាស្ត្រប្រទេសកម្ពុជាត្រូវគេសង្កេតឃើញថាបានសរសេរឡើងដោយអ្នកគ្រប់គ្រងអំណាចដូចជាអំឡុងពេលឆ្នាំ 1683 ដល់ឆ្នាំ 1670អ្នកសរសេរប្រវត្តិសាស្ត្រគឺរបបសង្គមរាជនិយមហើយចាប់ពីសម័យកាលតស៊ូផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតរហូតមកដល់បច្ចុប្បន្ន អ្នកសរសេរប្រវត្តិសាស្ត្រគឺគណៈបកប្រជាជនកម្ពុជាដែលកាន់អំណាចសព្វថ្ងៃ ព្រះមហាក្សត្រកម្ពុជានៅថ្ងៃទី 6 កក្កដានេះបានចេញព្រះរាជក្រឹត្យបង្គាប់តែងតាំងលោកគ្រុចផានលោកខ្លាំងហួតនិងលោកនុតពុតដារាធ្វើជាជំនួយការលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឋានៈស្មើអនុរដ្ឋលេខាធិការបន្ថែមលើមុខងារបច្ចុប្បន្នសូមជម្រាបជូនថាលោកគ្រុចផានបច្ចុប្បន្នជាប្រធានក្រុមប្រឹក្សាខណ្ឌពោធិ៍សែនជ័យលោកឃ្លាំងហួតបច្ចុប្បន្នជាអភិបាលជ្រួយចង្វានិងលោកនុតពុតដារាបច្ចុប្បន្នជាអភិបាលខណ្ឌដ
ដោយមិនបាច់ត្រឡប់មកកម្ពុជាវិញទេគោលការណ៍ពិសេសសម្រាប់ពលករខ្មែរស្នាក់នៅនិងធ្វើការងារជាធម្មតាដោយមិនបាច់ត្រឡប់មកកម្ពុជាវិញទេគោលការណ៍ពិសេសសម្រាប់ពលករខ្មែរនេះកើតឡើងក្រោយពីជំនួបរវាងរដ្ឋមន្ត្រីក្រសួងការងារកម្ពុជានិងរដ្ឋមន្ត្រីក្រសួងការងារថៃសូមស្ដាប់សឿងភារៈ លោកហេងសួរអ្នកនាំពាក្យក្រសួងការងារកម្ពុជាបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិ AFE នៅរសៀលថ្ងៃទី6កក្កដាពីប្រទេសថៃថារដ្ឋាភិបាលថៃមានគោលការណ៍ពិសេសសម្រាប់ពលករខ្មែរដែលគោលការណ៍ទាំងនោះរួមមានការផ្តល់បានធ្វើដំណើរបានស្នាក់នៅនិងបានអនុញ្ញាតការងារជូនដល់ពលករខ្មែរទាំងមាននិងមិនមានលិខិតបែបបទផ្សេងៗ
លោកបានបន្ថែមថារដ្ឋាភិបាលខ្មែរនៅបើកយុទ្ធនាការមួយរយថ្ងៃបញ្ជូនក្រុមបញ្ជាអត្តសញ្ញាណដើម្បីចេញលិខិតធ្វើដំណើរឲ្យពលករខ្មែរនៅប្រទេសថៃចំនួន16,000នាក់ការចុះបញ្ជីធ្វើបាននេះនឹងចាប់ផ្ដើមនៅថ្ងៃទី20មិថុនកក្កដាខាងមុខនេះនេះបើតាមលោកហេងសួរសូមជម្រាបជូនថាការជជែកចរចាដើម្បីសម្រួលដល់ពលករខ្មែរនេះធ្វើឡើងក្រោយពីរដ្ឋាភិបាលថៃប្រុងអនុវត្តវិធានថ្មីរឹតបន្តឹងការជឿរឿយពលករបរទេសឲ្យ
ដែលបានបញ្ជាក់ប្រាប់គេហទំព័រប៉ូលីសជាតិជុំវិញបញ្ហាខាងលើនេះដែររដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងក៏បានចេញបញ្ជាឲ្យមានការស្រាវជ្រាវរកមេខ្លោបដែលនាំពលករឆ្លងដែនខុសច្បាប់ដើម្បីចាត់វិធានការឲ្យបានមឹងម៉ាត់ស្របតាមច្បាប់ជាធរមានក្រៅពីនេះក្រសួងក៏បានណែនាំទៅដល់សមត្ថកិច្ចទទួលបន្ទុកចោតទ្វារព្រំដែននិងច្រកដងរួមទាំងស្ថាប័នពាក់ព័ន្ធឲ្យទៀតអនុវត្តនូវទូនាទីរបស់ខ្លួនក្នុងការគ្
ដោយវិដំឡៃថាចំនួនស្ត្រីជាតំណាងក្រុមប្រឹក្សាឃុំសង្កាត់ក្នុងអាណត្តិ៤នេះមានការថយចុះបន្តិចចំនួន 1% បើធៀបទៅនឹងលទ្ធផលនៃការបោះឆ្នោតកាលពីអាណត្តិមុននៅក្នុងសេចក្តីថ្លែងការណ៍ដដែលការអះអាងថាតាមរយៈលទ្ធផលនេះបង្ហាញថារដ្ឋាភិបាលមិនត្រឹមតែបានទទួលជោគជ័យទៅតាមគោលការណ៍ដែលបានដាក់ចេញនៅក្នុងការបង្កើនការចូលរួមរបស់ស្ត្រីនៅក្នុងទូនីតិដឹកនាំប៉ុណ្ណោះទេតែថែមទាំងដើរថយក្រោយបន្តិចទៅវិញ
ត្រូវបានសម្ពោធដាក់ឲ្យសាធារណជនជួលទស្សនាជាផ្លូវការនៅថ្ងៃនេះសាងសង់លើផ្ទៃដីជាង12ហិកតាសារមន្ទីរមានដែលស្ថិតនៅក្នុងខេត្តសៀមរាបនេះបានទទួលជំនួយពីរដ្ឋាភិបាលជប៉ុនមន្ត្រីរដ្ឋាភិបាលបានគូបញ្ជាក់ថាការបង្កើតឲ្យមានសារមន្ទីរមានីនេះគឺដើម្បីដាក់តាំងបង្ហាញនៅប្រវត្តិសាស្ត្រសង្គ្រាមដល់ការមាននៅក្នុងប្រទេសកម្ពុជានិងបញ្ជាក់ពីស្នាដៃដោះស្រាយរបស់រដ្ឋាភិបាលចំពោះសំណល់ក្រោយសង្គ
ដែលមានកម្ពុជាស៊ីម៉ាក់នៅភូមិភាគទី2ក្នុងឃុំត្រពាំងធំស្រុកប្រាសាទបាគងខេត្តសៀមរាបនៅក្នុងបរិវេណសារមន្ទីរសរុបដល់ 2 ហិកតាភ្ញៀវទេសចរជាតិនិងអន្តរជាតិអាចទស្សនាអាវុធជាផ្ទុះពីសម័យដើមមានដូចជាគ្រាប់មីនមិនទាន់ផ្ទុះដែលរកឃើញពីទូទាំងប្រទេសព្រមទាំងរូបភាពរចនាបង្ហាញពីគ្រាប់បែកធ្លាក់ក្នុងអាគារក៏មានផងដែរការតាំងគ្រឿងចក្រកំទេចមីនរថយន្តដោះមីនអាវក្រោះឧបករណ៍រាវមីននិងគ្រឿងបំលាស់
ជាការកសម្គាល់រដ្ឋាភិបាលកម្ពុជាមានគោលបំណងចង់ឲ្យសារមន្ទីរមាននេះខ្លាយជាកន្លែងសិក្សាប្រវត្តិសាស្ត្រមួយរបស់យុវជនជាក់ស្ដែងកាលពីថ្ងៃទី5កក្កដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរលើគេហទំព័រ ជាសូមញោមជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយប្រធានាធិបតីនៅក្នុងកិច្ចប្រជុំបន្ទាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅថ្ងៃពុធម្សិលមិញបារាំងនិងអាមេរិកចង់ឲ្យក្រុមប្រឹក្សាសន្តិសុខដាក់ទណ្ឌកម្មបន្ថែមទៀតទៅលើកូរ៉េខាងជើងដែលបានបាញ់មីស៊ីលអន្តរជាតិកាលពីថ្ងៃអង្គារប៉ុន្តែរុស្ស៊ីប្រាប់ទុកជាមុនថាគិតជំទាស់ទៅនឹងការបន្ថែមទណ្ឌកម្មប្រឆាំងក្រុងព្យុងយ៉ា
ក្នុងកិច្ចប្រជុំបន្ទាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិម្សិលមិញនេះលោកស្រីនីគីហាឡេជាឯកអគ្គរដ្ឋទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិបានលើកឡើងថាពេលឆាប់ឆាប់ខាងមុខនេះអាមេរិកនឹងស្នើទៅដល់ការថ្មីថ្មីទៀតប្រឆាំងនឹងក្រុមព្យុងយ៉ាងអាមេរិកនឹងបង្ហាញសេចក្តីសម្រេចចិត្តទៅអង្គការសហប្រជាជាតិតាក់ទងទៅនឹងការទាំងនេះសម្រាប់អាមេរិកការដែលកូរ៉េខាងជើងបាញ់មីស៊ីលអន្តរទ្វីបនៅថ
ម្សិលមិញលោកដូណាល់ត្រាំបានចោទចិនថាចិនពង្រឹងការផ្ដោះប្ដូរពាណិជ្ជកម្មជាមួយក្រុងព្យុងយ៉ាងបំផ្លាញដល់ការប្រឹងប្រែងរបស់អាមេរិកបារាំងវិញបានគាំទ្រអាមេរិកឲ្យដាក់ទណ្ឌកម្មឲ្យធ្ងន់ទៅលើក្រុងព្យុងយ៉ាងប៉ុន្តែរុស្ស៊ីព្រមមានទុកមុនថានឹងប្រើសិទ្ធិជំទាស់សម្រាប់រុស្ស៊ីការបន្ថែមទណ្ឌកម្មលើកូរ៉េខាងជើងមិនមែនជាដំណោះស្រាយបញ្ហាទេហើយការប៉ុនប៉ងប្រើដំណោះស្រាយយោធាជាអ្
ថ្ងៃនេះចិនបានស្នើឲ្យជៀសវាងសកម្មភាពឬពាក្យពេចន៍ដើម្បីកុំឲ្យឆានការអូបទ្វីបកូរ៉េកាន់តែតានតឹងក្រៅកូរ៉េខាងជើងបានមានសិលអន្តរទ្វីបថ្ងៃបុណ្យជាតិអាមេរិកបួនកក្កដាអាមេរិកនិងកូរ៉េខាងត្បូងបានធ្វើសម្ពាធរួមគ្នាបាញ់មីស៊ីលឆ្លើយតបទៅវិញ ចិននិងរុស្ស៊ីបានស្នើឲ្យភាគីអាមេរិកនិងកូរ៉េខាងត្បូងឈប់ធ្វើសម្ពាធរួមគ្នាទៀតជាថ្នូរខាងភាគីកូរ៉េខាងជើងក៏ត្រូវផ្អាកការបាញ់មីស៊ីលនុយក្លេអ៊ែរតទៅទៀតដែរចិនធ្លាប់លើកសំណើនេះទៅអាមេរិកដែរប៉ុន្តែកាលពីខែមីនាអាមេរិកបានបដិសេធសំណើចិន ចំណែកលោកដូណាល់ត្រាំកំពុងតែបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសប៉ូឡូញនៅថ្ងៃប្រហស្សទី6កក្កដានេះនៅទីនោះលោកបានជួបប្រស័យជាមួយនឹងប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលនៃបណ្ដាប្រទេសនៅអឺរ៉ុបខាងកើតនិងបណ្ដាប្រទេសប្រមាណជាង10ប្រទេសទៀតហើយគឺពីទីក្រុងវ៉ាស៊ូវីប្រទេសប៉ូឡូញដដែលនេះលោកដូណាល់ត្រាំបានប្រកាសចាត់ទុកលោកពូទីនជាមនុស្សមានចរិតបង្កសិទ្ធិភាពបើទោះបីជាស្អែកលោកត្រូវជួបពិភ
ហើយក៏ជាអ្នកដឹកនាំសហអំណាចឧស្សាហកម្មទាំងទីក្រុងហាំស្ប៊ូខាងជើងអាឡឺម៉ង់កំពុងតែត្រៀមទទួលជំនួបកម្ពុជា ទីក្រុងហាំប៊ួរភាគខាងជើងអាឡឺម៉ង់មានប្រជាជនមួយលានប្រាំពីរសែននាក់ជាស្រុកកំណើតរបស់ប្រមុខដឹកនាំអង់ហ្គាឡាមេកែលតែក៏ជាទីក្រុងសម្បូរសកម្មជនឆ្វេងនិយមជ្រុលដែរក្រុមឆ្វេងនិយមជ្រុលចាត់ទុកប្រទេសហ្សេមភ័យជាប្រទេសមូលធននិយមពួកគេត្រៀមធ្វើបាតកម្មប្រឆាំងមេដឹកនាំហ្សេមភ័យតាំងពីល្ងាចថ្ងៃប្រហ័ននេះទៅហើយក្នុងថ្ងៃជំនួបកម្ពុជាហ្សេមភ័យនៅហាំប៊ួរថ្ងៃសុក្រនិងថ្ងៃ
ដាក់ពង្រាយប៉ូលីសពីមឺនអ្នកមកពីទូទាំងប្រទេសមិនត្រឹមត្រីមការពារភេរវកម្មឬប្រជុំហ៊ុនសានាមួយទេអាឡម៉ង់បារម្ភផងដែរខ្លាចមានការប៉ះទង្គិចរវាងប្រជាជនគូឌីស្ថាននិងប្រជាជនទូគីដោយសាធារណរដ្ឋប្រទេសនីតិប្បញ្ញត្តិទូគីអាក់ដូហ្កានក៏នឹងមានវត្តមានក្នុងជំនួបហ្សេ20នេះដែរ នៅហំបួរការប៉ះទង្គិចបានកើតឡើងតាំងពីដើមសប្តាហ៍មកព្រឹកថ្ងៃប្រហ័នេះរថយន្តទំនើបៗប្រាំបីគ្រឿងត្រូវបានគេដុតឆេះប៉ុន្មានថ្ងៃមុននេះប៉ូលីសបានប្រឈមនឹងក្រុមអ្នកចង់បោះជំរំដេកនៅតាមទីអូឈៀនក្រុងដោយសារទីនោះជាកន្លែងហាមឃាត់មិនឲ្យបោះជំរំល្ងាចម្សិលមិញនេះដែរមនុស្សមួយម៉ឺន១ពាន់នាក់បាននាំគ្នាដង្ហែក្បួនតវ៉ានៅកណ្តាលក្រុងប៉ុន្តែជាការតវ៉ាបែបសន្តិវិធី ដែលឡែកក្នុងជំនួបក្រុមប្រទេសហ្សេ20នឹងមានអ្នកចូលរួមជាង10000នាក់ដើម្បីធានាឲ្យពួកគេអាចធ្វើការនឹងស្នាក់នៅស្រួលមានតែទីក្រុងធំៗដូចជាហំបួរបេកឡាំងឬក៏មីនីចប៉ុណ្ណោះដែលអាចអនុញ្ញាតឲ្យរៀបចំដាក់សម្ភារៈឆ្លើយតបតាមតម្រូវការរបស់អ្នកចូលរួមដល់សន្ធឹកសន្ធាប់យ៉ាងនេះក្រុមសិទ្ធិមនុស្សរិះគន់ថាហំបួរមានការពង្រឹងសវត្ថិភាពខ្ពស់ជ្រុលមានការហាមឃាត់បាតកម្មលើតំបន់ផ្ទៃដីសាមសិបប្រាំបីគី
Vichubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Đam Bong, Krung Phra Sien Nuk Nung Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ច្បាប់តាទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយសឹងភារៈនៅថ្ងៃនេះភារៈបានសម្ភាសន៍លោកអេងឆៃអៀងលោកលើកឡើងថាសង្គ្រោះជាតិនឹងមិនអនុញ្ញាតឲ្យគេរំលីបដិសេធតែរឿងស្លាកគណៈបកនោះទេបន្ទាប់មកគឺជានីតិព្រឹត្តិការណ៍របស់យើងនៅថ្ងៃនេះសរសេរលើកឡើងពីពលរដ្ឋនៅស្រុកកំពង់សៀមនា
ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងអះអាងថាគេអាចបដិទំនាក់ទំនងរវាងលោកសំរងស៊ីនិងគណៈបកសង្គ្រោះជាតិបានប៉ុន្តែគេមិនអាចបដិទំនាក់ទំនងរវាងលោកសំរងស៊ីនិងប្រជាពលរដ្ឋខ្មែរបានទេពីព្រោះបច្ចុប្បន្ននេះគេមានបណ្ដាញសង្គមអនុប្រធានគណៈបកសង្គ្រោះជាតិបានថែមថាគណៈបកសង្គ្រោះជាតិនឹងមិនអនុញ្ញាតឲ្យគេរំលាយគណ
ជាបានសម្រាប់ប្រកូលសេចក្តីស្នើច្បាប់ស្តីពីវិសាស្ត្រនកម្មច្បាប់គណៈបញ្ញោបាយនឹងដល់គណៈកម្មការនីតិកម្មនិងយុតិធធនៃរដ្ឋសភាពិនិត្យនិងពិភាក្សាហើយធ្វើរបាយការណ៍ជូនអចិន្ត្រៃយ៍សភាវិញសេចក្តីស្នើច្បាប់នេះនឹងធ្វើការកែប្រែចំណុចមួយចំនួនដែលមិនអោយគណៈបញ្ញោបាយនឹងជាប់ទាក់ទងជាមួយនឹងអ្នកមានទោសជំនួយនឹងនេះវិទ្យុបារាំងអន្តរជាតិបានជួបសម្ភាសន៍ឯកឧត្តមអេងឆៃអៀងអនុប្រធានគណៈបក្សសង
ในวิสัยทัศน์การฉบับในวิกฤตปัจจุบันนี้คือฉบับมวยอักกะที่มวยคือรวมรวมในรัฐธรรมนูญรวมรวมในมาตราจิตรานในรัฐธรรมนูญแต่ในยี่อันปีสิบปอร์รอดเป็นนโยบายให้หนึ่งรวมรวมมือเจ็ดคือรวมรวมกติกาสัญญาอนุสัญญาเรื่องปีสิบปอร์รอด หนึ่งสิทธิ์นโยบายแต่การปฏิเสธการปฏิเสธนั้นที่แต่บางจังหวัดเล็กห้าของแต่ละให้ไปยืมมือจิรุ่มคลำซารุ่มในฉบับนี้คือที่คลำซามวยแต่ไปประชังหนึ่งประชีพบรอดครูไอ้แต่เนี่ยนะแต่มันกำโตรกรมระบอกครูนกรมระบอกครูนบ่า บ่านี่คือจีจังมัดแดนอักกะให้มันกูรอดตีกัมพูชีมันกูโยตัวฉบับอันหนึ่งตีบ่าบ่าไอ้ลำจังฉบับนี้จังหรือเหมือนจังคือสัมตาแต่เลือกกระดาษผ่านสังครูชิดได้ก่อนลองมกมีนไอ้ลำสารสีจีบทีนหายลูกจอบตุลูกกบันเลียแรงปีดำนายดำใบกลมอ้อยปักปอลตัดดอกกระดาษผ่านสังครูชิดกบตันเป็นนี่หิยงแต่เลือกจากในสนาฉบับสนาวิสาตนาการฉบับกระดาษผ่านอยู่บ้านนี่คือสัมตาเหมือนอ้อยมีนกาปลาปลาสำเร็งก็โดยจะรูปเพียบไอ้กระซ่าหรือสกามาเพียบระบบเนี่ยจอบตุลโ
ការឆ្លាក់ដូរជីវិតមានតាមរយៈនៃការបោះឆ្នោតដូច្នេះសម្រាប់គណៈបកសុជាតិគឺយើងធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតយើងអត់ខ្វល់ខ្វាយអត់គេថាឈឺចាប់ឬក៏បន្តិចចាប់តាក់ទងនឹងច្បាប់ស្មីទេគឺយើងធ្វើយ៉ាងណាគឺយើងធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតដែលត្រឹមត្រូវដែលយើងធ្វើដើម្បីមានការផ្លាស់ប្ដូរអរគុណអាដាម ไอ้ดำมาดังให้คือสละบอกกันนะปัจจุบันคือเรียนปลาปลาหรือพีประบายดำสามแห่งซีไอ้ทัตตาเนปีได้หรือฉบับนู้นตระบานโจลจิตธรรมเนียนหรือก็อนุมัติทั้งทัตตากระดาปัจจุบันครูชีดหนึ่งดอกสลายแบบน้าโดสละจังหรือก็ยังไม่บาดสมเชยใหม่ดำมันบ่มีมันไอ้ดิกิจการตอนนู้นที่บริยิบดังไอ้ทาคุกลับซาฉบับกูบุญนองในฉบับนี้ที่ปงรูมเพลิง ដល់ឱកាសដែលចូលច្រកណាប់ប៉ះសជាតិដើរក៏ដោយក៏យើងនឹងត្រូវដើរនៅលើផ្លូវនឹងយើងមិនអាចមានផ្លូវណាផ្សេងទេ
ក៏បើយើងដើរនៅលើសើសេងវាជារឿងការខាត់បងហើយវានឹងអាចខុសគោលដៅរបស់យើងអញ្ចឹងយើងនឹងធ្វើអ្វីៗគឺសម្រាប់ប្រមិចឲ្យទៅដល់គោលដៅនៅឆ្នាំ2018ឆ្នាំនេះគឺរយៈពេលដល់ពីខែទៀតបាទអារម្មណ៍ចង់មិនចង់ច្បាប់នេះគឺមានន័យថាចង់ឲ្យគណៈបកសង្គ្រោះជាតិនឹងផ្ដាច់ទំនាក់ទំនងរដ្ឋសកម្មភាពជាមួយនឹងអាដាមសំរងស៊ីដែលគាត់ជាអតីតប្រធានគណៈបកសង្គ្រោះជាតិនឹងមែនទេបាទ บัดที่อาจบัดลูกสามสี่ในคณะปัจจุบันปัจจัยที่บัดอาจบัดจำเนินโนรวิ่งสามสี่ในวิจิตรคายบ้านนี่เพราะสำคัญนี่วิ่งบัดได้จุดกุมบัดได้จุดกุมคือดับสับไฟบ้านของเขาวิจิตรคมัยคือลูกอาจเกะโตอยู่บนลูกสามสี่ตามเรียบได้จุดกุมโดยอาจจะโดยมีสูรไอ้ลูกสามสี่ก็อาจไล่หมกกรรมวิจิตรคมัยโดยสูรได้ตามเรียบได้จุดกุมบ้านคือการในบัดเสียประพันธ์เสียประชบ ที่หาทาที่บางประการส่วนเรื่องคณะปัจจุบันในสัมปีบานในปัจจุบันได้มาอัดมาลูกสัมปีบุกเจาะคลายวานในบ้านอารมณ์จังเหรอบ้านนี่หนึ่งเรียนรุกเรียนกับเพียงขังมกดาวจีบรรรวยแต่ตาไอ้ดำบารอมแบบนั้นได้จุดปวดนะกุฎบกคณะปัจจุบันงูนี่คณะได้ละกาบอชนาวเจือดับนางเรียนนั่นคือมันยูเต้คือขายกระดาษขังมกนั่นคือในสัมปีปอดับไปขังมกนั่นโจลมาดอนหายแต่ดำบารอมปีนะกุฎคณะปัจจุบันอะไรบ้าง ยืนดังหายอยากฟีลบุญนำกระบอกดีกระบอกดาวนำปีปอดับใบคือกระบอกปัจจุบันจุบจุบจุบเพียงจุบโกจุบเตะคือยึดไข่เอาหอยโดยฉะนั้นไว้คือวิอันไอ้ทำไมสำหรับกระบอกปัจจุบันวิเจริญระดับเดลเจริญระดับเดลจะหายไว้ได้ยึดหลับไข่แล้วยืนมาต่อไข่ต่อระดับ ต่อระดับดับเบิ้ลขั้วตะรกูได้ระบายยืนในบานกับมักรูมเครียคือการประโดตามยานิกาบัชนาวตัวใบกาให้ระบายยืนจูบการบ้าคลาดด้อยคนได้ยืนเมียนจุ่มเนื้อหาเย็นแต่ดอตราตะรกูได้ในสนามปีปอนด์ออกไปบ่าจังขนมเมนี่จองเหมือนจองคือคณะปะสังครูจิตเตอร์แต่ไปชมอยู่ในอบัสะชูเพลียระบอกล้วนให้คณะปะหนึ่งเมียนสังคมอันเป็นสนามปีปอนด์ออกไปขังมงนี่ บ้านที่ข้าพเจ้าโดยยืมเรื่องเปลี่ยนใดปลอมลวงใดเรื่องโบราณใดคือปัจจัยบรอดมันได้ใจคอนโทรลตัวแย่บ้านปัจจัยบรอดคือใจคอนโทรลในตัวคำศัพท์ตัวลุ่มบ้าบ้านยังไว้ไว้เนื้อวิจิตรเรียนสำหรับเนี่ยอยู่ไปเติร์กได้บ้านเรื่องเหมือนเป็นปลาปลาที่ประการดับไปจุดจีนเนี่ยบ้านดึงเขาได้ การประพฤติประจานั้นวิธีเนี่ยมาเผยที่ปัจจัยยูนิชัมกองระบาดใจดีใครเนี่ยได้รบกุ๊กเนี่ยได้สตรองคือแต่งจากตัวบ้านจริงๆเนี่ยจริงๆแล้วขอจงกล่าวอันนี้ไปยืมเรื่องเพลงให้สำหรับแต่ตรงนั้นตัดเป็นสุขุมก็มีมันก็เห็นได้บ้านอารมณ์ประสันบารูปประบอกชงเยื่อเตอร์ทางดามบ้านมันยืนยันปีรูปเพียบระบอกอารมณ์สามสิบสี่ได้ในเรื่องสลากนาปันอยู่บ้านเนี่ยประสันบารูปเพียบระบอกอารมณ์สามสิบสี่ตระบานดอกเจงถ้าตามอันอย่างปะปอลตัดดอลไปเชียร์ประโยชน์เพีย
ហើយលោកជាប្រវត្តិបោះឆ្នោតបោះឆ្នោតឲ្យព្រះតេជៈអញ្ចឹងវាអត់មាននៅវ័យដែលយើងត្រូវបារម្ភត្រូវភ័យរឿងនេះបាទគ្រប់ជ្រុងហើយលោកយកច្បាស់ជាមួយនឹងលោកយកច្បាស់វិញ្ញាណមកជាលោកយកច្បាស់ហើយរហូតដល់ជាប្រវត្តិឯងតាមផ្ញើមកឆ្នាំដល់មកបានប៉ះជាតិថាកុំឆ្លើយកុំឆ្លងកុំឆ្លោះនៅទីនេះទៅឲ្យដល់ថ្ងៃបោះឆ្នោតកម្មវិធីឆាប់ចន្ទធ្វើស្អីបាយតោយហើយបាទ បាទអារម្មណ៍មួយវិញទៀតអារម្មណ៍បើសិនជាគណៈបករុះរើស្លាគណៈបកមានតតាអាចនឹងខាតថាវិការឬក៏ចំណាយលុយអស់ប្រមាណដែរបាទបាទយើងកម្មការរុះរើស្លាគណៈបករុះរើផ្លាដោយសារអន្តរជាតិបានថ្ងៃដែលធ្វើឲ្យជាកម្មការអំណាចកម្មការស្រឡាញ់កម្មការគ្រប់គ្រងគណៈបកសុជាតិបានទៀតហើយជាប្រវត្តិជួយគណៈបកសុជាតិក្នុងការដោះស្រាយបញ្ហាទាំងអស់នឹងព្រោះយើងបានថាគណៈបកសុជាតិដែលយើងទទួលបានផលជាវិជ្ជមាន ក៏មនេះគេហៅថាត្រឹមផ្នែកសង្គមនេះគឺបានមកពីការជួបរួមជួយជ្រោមជ្រែងរបស់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋាននានាជាពិសេសជាប្រដ្ឋឲ្យលោកសាឡាញ់និយាយថាលោកចង់ឲ្យប្រជាកម្ពុជាមានវិជ្ជាជីវៈមានការគ្រប់សមត្ថភាពគឺលោកបានជួយជ្រោមជ្រែងព្រោះយើងនឹងហៅថាសារនៃគណៈបកសុជាតិគឺមិនមែនជាអ្នកដែលមានមុខការមិនមែនជាអ្នកមានទូរទស្សន៍ធំដែលអាចទៅប្រឹងធ្វើពលរដ្ឋលួយយល់លួយមកធ្វើគណៈបកទេគឺយើងចេញវិញ្
คือเนี่ยโดยไปจนในคุมเลยเติบจับชนาวในคลาสมันจะมาประกาศโจกรรมในกองคือมีเกจจุยจมเจงหนึ่งใบเอาไอ้ช่วยกิจการหนึ่งใบบำราศคุมรับเสียชีวิตดูใช่ไหมเอาไว้ใบดังอ๋อในเกี่ยวกับการบริการประชาชนนั้นคือปฏิบัติมือเขินครับปฏิบัติแม่ไปช่วยกิจการประชาชนบ้านอารมณ์จังไอ้อารมณ์เจ้าหลังวิ่งจังมีในทางการประชาสังคุชิตจองหรือเหมือนจองคือเกิดแต่พลัดโดสลาอารมณ์บอกล้วนได้ได้ในตามอธิษฐานที่ไหนดังอ๋อ แต่เชื่อมเด็กเชื่อมไปเจ็บจูนไอ้ทากูได้ระบายยืงปวดจะร้องกาปรับรู้จิตวิญญาณตามเด็กกับมาชนาวยังยืงมันเตยยืงมันอาจเพื่อไว้แต่คือเอายืมมาดอกกูได้บาดเบื่ออุทธรณ์ถ้ายืมนั้นโดยฉบับหนึ่งกี่อันมันเป็นหายหายเบื่อกันมายืงประช่างโดยฉบับหนึ่งกี่นึงรวมเรียกกันอ่ะปะสองประชีพหายเบื่อเรียกกันอ่ะประชีพไม่ใช่กันอ่ะปะเนาะแต่ดอกกูได้ไหมยังยืงมันอาจ มันต้องเอาเชื่อมเลยขณะป่ายืนสารเรื่องแบบนั้นดิเรื่องคลาเรื่องอะไรยังดิว่าเพราะวิคาดวิคบุญน้องระบายยืนข้อพิโกได้ระบายยืนกูได้ระบายยืนคือฟักโรเนี่ยดักน้องบ้านจังยืนประเดิมมาตลอดกูได้ไม่ให้บ้านบ้านเอาคนไหนดำไอ้ดำมวยเป็นเจ้าเบิดตามสิทธิ์ในประกาศโปรดมีนระบบรัศพีนั่นคือสมัยประชุมรัศพีเลือกตีประมัยในตะการที่พรามเลยประทังไงติดดอกคลายกระดาษขมุกนั้นมันมีระเบียบเรียสได้ปีกาปีพิษสร้างอนามัติได้เกียงฉบับโดยจะยืมมาจะใช้เคียงทางเลยตีอันจังม
อนฮอนเนาะเกินแต่อาจารย์ไตรรัตพีปิจูนไปปิจูนเอาคณะกรรมการจุนีนคณะกรรมการที่บมวยดับใบศึกษาสายชีวิตให้การมาจะไตรเป็นคณะกรรมการที่บมวยนี่มันเกาะประชุมอย่างนี้ดีฮะบาทแล้วนี่เกี่ยวกับประชุมที่นั่นประชุมจอกคอยกับนั้นแหละบาทคือท่าฟื้นอย่างตอนฮอนให้เชียมจิตจะท่าคืออย่างยู่อย่างยู่สเตรชนาฉบับนึงปีคณะกรรมการจำนวนนึงมาโจกาจันไตรเว้นการทำงานจำไรเป็นในปรกในจำปรกในจำให้เกี่ยนในสำราญดักต้องมีเรื่องในจำยังไงจมูกเทียนหนึ่งเดี๋ยวเมียนไอแดนนี่เวจิตมลบจิตเคยจังนะบ่าอย่างเช่นในท่าตัวจ้องเหมือนจ้องคือฉบับนั่งอ่านหนึ่งอ่านหนุ่มมัดในไงติดดับไงจำติดดับคากระดาษขมุกนี่จำมาดองบ่าบ่าชมพูคณะปะสังครูชิดเว้นดับนางเรียบรอบคณะปะสังครูชิดอ่านอย่างโจรวมในขนมกาไปจุ่มจิตใจพิเศษซาฉบับนี้ได้บ่ายิ่งมันจะมาพิเวลีตื่นตู่รวมอย่างกาเพื่อฉบับหนึ่งได้แก่ฉบับหนึ่งได้บ่าโบยิ่งมันจำเอาแปะแปะวนแปะแปะวนในเรื่องจังๆบ่าบรรดาแต่เอาเป็นท่าเขียนส่งเหมือนชอบบัตรสัมผัสจมวัยดำเองชายเอียงแต่ปัจจุบันส่งจิตจุนมันแต่สตาร์ทไฮดำเองชายเอียงจีอนุประเทศกนาปัสสังครุจิตเขียนส่งออกก้นหนึ่งส่งจิตวิริยไอดำบ่าขอบคุณการวิธีนิสักการอุปถัมภ์ดอยแกมโปรบิโอติกเกี่ยวพลัดพอลทอมจิตมาร้อยพิร้อยเมียนประสันตะพิบขั้วดาวสกปรกโดยจิตช่วยสมรู้การรมได้อาหารบำบัดสเตรสเพื่อเอาปีศาจใบบานสำรานลุ่มสรุลนั่งบำบัดการชื่อสันหลักแกมโปรบิโอติกเกี่ยวพลัดพอลไปอัมนั่งคอนฟิเรลหาใจใจดากรงหุ่นดีเคเอสเอชภาคกาแฟจิโพจินิทานบำราอาหารขมิ้นจิตบีเจนบงเกบังอ้อในกัมพูชีนั่งจีกันหลายบังการมันตะพิบสหกรณ์ตะพิบได้กู้ปฏิจกรรมรบบอลลูเนี่ยซานโดฟีเจียกรมคนเอาสดชินโมเก้ในประเทศบารังประดอจูนในดมนาสไลสกุพิบนำพระดาวกาโยเจตุกดะเตลือดมนาคาประชิจุนในจงเป็นปิภพโลกซานโดฟีมีวัตถุมีในกัมพูชีเชี่ยงมาเพย์ชนะมกไฮสกาวิจัยไอเกตในกัมพูชี CUS ศึกษาดำใบกุลพิบศึกษาดำใบสมัติพิบวัชิจิเวะศึกษาใน CUSซินเวนจูจีกรมพลลูกกาแฟทอมาจิตชินโมเก้หนึ่งมีนแต่มวยกุดในกัมพูชีหนึ่งทนายสัตว์ตรีโกเดมาปราทนายสัตว์ตรีโกเดมาจำนายเต็จจำนันชรานแตงสกุพิบนั่งทวิกาบอดเมียนบันทายส่งแต่ตรงในตูดซับโซนดับปีปรามรอยแปดสปรัมใบมวยรอยสามสปรัมหนึ่งโซนดับปีปรามรอยกายสปรัมบุญปีรอยสายสปรัมมวยประกาศอันตรายประจำไทย
នៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីហេតុអ្វីបានជាលោកដូណាល់ត្រាំជ្រើសរើសប៉ូឡូញនិងមុនជំនួបកំពូលជាម២ជំនាញព័ត៌មាននេះយើងមានបាត់អន្តរការគុំពីអៀងសុកមិញចាស់ជំរាបសួរផនសុកមិញលោកដូណាល់ត្រាំបានអញ្ជើញអន្តរជាតិក្រុងវ៉ាស៊ូវីប្រទេសប៉ូឡូញហើយនៅយប់មិញដើម្បីបំពេញទស្សនកិច្ចផ្លូវរដ្ឋមុននឹងបន្តដំណើរទៅចូលរួមជំនួបកំពូល
ចាំសួរចំចោតចំនួននេះឡើងគ្រាន់តែបានឮសេចក្តីប្រកាសរបស់សេតវិមានកាលពីថ្ងៃទី 6 មិថុនាថានៅក្នុងដំណើរផ្លូវទៅចូលរួមជំនួបកម្ពុជាម 20នោះវ៉ាសូវីគឺជារដ្ឋធានីអឺរ៉ុបតែមួយគត់ដែលលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនឹងឈៀងចូលទៅបំពេញទស្សនកិច្ចផ្លូវការគ្រប់គ្នាបានលន់មាត់សួរភ្លាមថាហេតុអ្វីបានជាប៉ូឡូញ តាមការពិតលោកដូណាល់ត្រាំមិនដែលបានចាប់អារម្មណ៍នឹងការអញ្ជើញទៅប៉ូឡូញឡើយពីមុនមកគ្រាន់តែជាប់ឆ្នោតព្រៀងប៉ូឡូញបានធ្វើលិខិតអញ្ជើញលោកដូណាល់ត្រាំភ្លាមតាំងតែពីខែវិច្ឆិកាឆ្នាំ 2016ម្ល៉េះលោកទើបតែមើលឃើញប្រយោជន៍របស់ប៉ូឡូញនេះក្រោយពេលបំពេញទស្សនកិច្ចជាលើកដំបូងនៅអឺរ៉ុបកាលពីចុងខែឧសភាក្នុងឱកាសជំនួបកម្ពុជា-អូតង់និង អញ្ចឹងហើយបានជានៅពេលនេះលោកត្រូវការរកប្រទេសណាមួយដែលគ្រប់គ្រងនិងស្វាគមន៍លោកខ្លាំងមែនទែនលោកធ្លាប់គិតអញ្ជើញទៅប្រទេសអង់គ្លេសដែរតែមួយរយៈចុងក្រោយនេះលងក៏ខឹងខ្លាំងនឹងលោកត្រាំដែរដូច្នេះគឺមានតែជ្រើសរើសប៉ូឡូញវ៉ាស៊ីនតោននៅវ៉ាសូវីមានចំណុចដូចគ្នាច្រើនសព្វ័ននៅក្នុងរឿងនេះពីព្រោះថាមេដឹកនាំទាំងពីរសុទ្ធតែជាអ្នកនយោបាយបែបប្រជាពិភពដូចគ្នានយោបាយមាននយោបាយប្រឆាំងនឹងអន្តរប្រវ
ដែលមានការផ្លាស់ប្តូរខ្លាំងដូចគ្នាទៀតហើយប្រទេសទាំងពីរនេះក៏កំពុងតែស្ថិតនៅក្នុងស្ថានភាពហាក់ដូចជាឯកាជាងគេដូចគ្នាដែរ ចាអក្រៅអំពីលំអរូបភាពចុះអ្វីទៅជាកម្មវត្ថុនយោបាយនៃទស្សនកិច្ចនេះទស្សនកិច្ចនេះវាគឺជាឱកាសមួយដែលអាមេរិកត្រូវលើសរសើរបញ្ចូលប៉ូឡូញអំពីសម្ព័ន្ធភាពដែលគេមានតាំងតពីយូរលង់ណាស់មកហើយរវាងប្រទេសទាំងពីរហើយត្រង់ចំណុចនេះសុភ័ណ្ឌខ្ញុំចង់បញ្ជាក់ថាប៉ូឡូញហាក់ដូចជារក្សានឹងសម្ដែងនឹងការដឹងគុណខ្លាំងនឹងគ្រប់គ្រងសហរដ្ឋអាមេរិកខ្លាំងណាស់ ក្រៅអំពីជំនួបពិភាក្សាជាមួយនឹងប្រធានាធិបតីប៉ូឡូញមួយទល់មួយនឹងការផ្ដល់សន្និសិទកាសែតដល់ក្លេមួយហើយបរិសុទ្ធរដ្ឋទាំងពីរនេះត្រូវទៅចូលរួមនៅក្នុងជំនួបកំពូល៣សមុទ្រមួយទៀតគឺជំនួបបន្ទូលនៃបណ្ដាក្រុមប្រទេសដែលនៅភូមិវិញសមុទ្របាល់ទិកសមុទ្រខ្មៅនិងសមុទ្រអាត្លង់ទិកដែលជាបណ្ដុំប្រទេសដល់ទៅ12គឺប៉ូឡូញលីទុយានីលេតូនីហុងការីអេស្តូនីអូទ្រីសស្លូវេនីក្រូអាស៊ីឆែក ស្លូវាគីរូម៉ានីនិងប៊ុលការីគម្រោងបង្កើតហេដ្ឋារចនាសម្ព័ន្ធក្រុមប្រទេស៣សមុទ្រនេះគឺជាគម្រិតផ្ដើមរបស់ប៉ូឡូញនិងក្រូអាស៊ីតែម្ដងតាំងតែពីឆ្នាំ២០១៦មកហើយត្រូវបើកជំនួបកំពូលជាលើកទី១របស់ខ្លួនក្រោមវត្តមានរបស់លោកប្រធានាធិបតីអាមេរិកទៀតនៅទីក្រុងវ៉ាស៊ូវីតែម្ដងប៉ូឡូញចង់តាំងខ្លួនធ្វើជាមេប្រចាំនៅតំបន់អឺរ៉ុបកណ្ដាលនិងអឺរ៉ុបខាងកើតដោយមានអាមេរិកជាជំទល ហើយប្រធានាធិបតីអូទ្រីសនឹងឆែកហាក់ដូចជាមិនទាន់សូវទុកចិត្តនឹងរឿងនេះទេក៏មិនបានជួបមកចូលរួមទៅទស្សនកិច្ចនេះវាក៏ជាឱកាសមួយដើម្បីជជែកអំពីសន្តិសុខនិងធម្មពលដែលសុភ័ណ្ឌបណ្ដាក្រុមប្រទេសទាំងដល់ពីរនេះរងចាំការគ្រប់គ្រងជាថ្មីពីអាមេរិកប៉ូឡូញចង់ឲ្យប្រទេសរបស់ខ្លួននិងអឺរ៉ុបនៅខាងកើតនោះជួបរំពឹងខ្លាំងទៅលើធម្មពលឧស្ម័នមកពីរុស្ស៊ីហើយងាកទៅទិញកាសរបស់អាមេរិកវិញអាចចាត់ទុកថ
ទីក្រុងបារាំងនៅប៉ូឡូញពេលនេះគឺកិច្ចសន្យាទិញអាវុធប៉ូឡូញដែលនៅតែព្រួយបារម្ភជានិច្ចនឹងរុស្ស៊ីកំពុងតែចង់ធ្វើទំនើបកម្មសឺរឿងសុភវុឌ្ឍរបស់ខ្លួនផងក៏ប៉ុន្តែកម្មវត្ថុដែលសំខាន់បំផុតសម្រាប់លោកត្រាំកូដូជាលោករបស់ប្រធានាធិបតីប៉ូឡូញនេះឱកាសនេះគឺសន្ត្រកថារបស់លោកប្រធានាធិបតីអាមេរិកពីវិមានបដិវត្តវ៉ាស៊ូវីនៅចំពោះមុខ ពលរដ្ឋប៉ូឡូញជាច្រើនពាន់នាក់គឺជាសន្ត្រកថាស្ដីអំពីនយោបាយអន្តរជាតិដែលមានលក្ខណៈសំខាន់បំផុតនេះបើតាមទីប្រឹក្សាសន្តិសុខរបស់លោកត្រាំផ្ទាល់តែម្ដងហើយវាគឺជាសន្ត្រកថាលើកដំបូងរបស់លោកត្រាំទៅកាន់សាធារណជនមិនមែនតែសម្រាប់ប្រជាជនប៉ូឡូញទេក៏ប៉ុន្តែហាក់ដូចជាសម្រាប់ថ្នាក់អឺរ៉ុបទាំងមូលតែម្ដងហើយលោកត្រាំ បានជ្រើសរើសធ្វើចេញពីប៉ូឡូញដែលជាសិស្សមិនល្អរបស់អឺរ៉ុបងាកកាន់តែឆ្ងាយឯកាពីម្ដាយដើមហើយដោយ
រំពឹងទៅលើអាមេរិកវិញហើយវត្តមានរបស់លោកត្រាំបែបនេះគឺបានពង្រឹងពលលួយឲ្យកាន់តែខ្លាំងទៀតចាសសុកមិញមកអញ្ចឹងតើអឺរ៉ុបធ្វើមុខបែបណាទៅបើនិយាយដោយត្រង់ទៅនោះសុភ័ណ្ឌសភាពអឺរ៉ុបហាក់ដូចជាកំពុងតែនឿយហត់ខ្លាំងណាស់និងភាពច្រឡឹកបើសនិងជំហរស្អប់អឺរ៉ុបរបស់ពលលួយ ហើយអឺរ៉ុបក៏បានដឹងខ្លួនជាមុននឹងច្បាស់ដែរថាទស្សនៈរបស់លោកត្រាំនេះបានផ្ដល់កម្លាំងឲ្យពលលួយកាន់តែមានសក្តានុពលចង់បង្កើតក្រុមមួយដែរដែលជាចរន្តមួយសម្រាប់ទប់នឹងចលនាដឹកនាំរបស់បារាំងនិងអាល្លឺម៉ង់ដែលជាក្បាលម៉ាស៊ីនជាប្រពៃណីរបស់អឺរ៉ុបក៏ប៉ុន្តែអឺរ៉ុប មិនថាប្រ៊ុយសែលដាក់ឡើងឬក៏ប៉ារីទេសុទ្ធតែបាននាំគ្នាសម្រួលចិត្តថាមិនជាអ្វីទេយ៉ាងណាប៉ូឡូនក៏ជាសមាជិករបស់អឺរ៉ុបមួយដែរហើយក៏កំពុងតែនាំគ្នាប្រឹងលួចលួងចិត្តគ្រប់គ្នាថាសហរដ្ឋ ភាពអឺរ៉ុបនៅតែរួបរួមគ្នាជាធ្លុងមួយដដែលនៅក្នុងចំនួនអាស៊ីម20នៅថ្ងៃសុក្រនិងសៅរ៍ខាងមុខនេះជាពិសេសទៅលើប្រធានបទផ្នែកអាកាសធាតុម្យ៉ាងវិញទៀតបន្ទាប់ពីប៉ូឡូនលោកត្រាំក៏នឹងអាចត្រូវអញ្ជើញមកបំពេញទស្សនកិច្ចនៅទីក្រុងប៉ារីដែរនៅថ្ងៃទី14កក្កដាខាងមុខនោះមិនមែនតែប៉ូឡូនមួយឯងឡើយដូច្នេះសម្រាប់អឺរ៉ុបគេយល់ថាធាតុពិតនៃជំរើសទស្សនកិច្ច នៅប៉ូឡូនរបស់លោកត្រាំទំនងជាគ្មានបង្កប់នៅអត្តន័យយុទ្ធសាស្ត្រពិសេសអ្វីណាមួយទេជួនកាលលោកត្រាំគ្រាន់តែចង់បង្ហាញម្ចាស់ឆ្នោតអាមេរិកថាលោកបានទទួលការស្វាគមន៍អបអរខ្លាំងនៅអឺរ៉ុបមិនមែនមានតែបាតកម្មប្រឆាំងឡើយអរគុណសុកមីងចំពោះបទអន្តរកម្មនៅថ្ងៃនេះ ពលរដ្ឋនៅភូមិត្រពាំងកក់ឃុំអូស្វាយស្រុកកំពង់សៀមខេត្តកំពង់ចាមចំនួនជាង60គ្រួសារអះអាងថាពួកគេមានជីវភាពធូរធារជាងមុនក្រោយពីទទួលការបណ្ដោះបណ្ដាលពីអង្គការក្តីសង្ឃឹមពិភពលោកអន្តរជាតិពីរបៀបដាំផ្សិតពលរដ្ឋនៅស្រុកកំពង់សៀមរៀបរាប់ថាមុខរបរដាំផ្សិតនេះធ្វើឲ្យពួកគេលែងទៅកាប់ព្រៃបរបាញ់សត្វនិងចំណាក់ស្រុកដល់ខុសច្បាប់ទៅធ្វើការនៅក្រៅប្រទេសជិតខាងសូមអញ្ជើញស្ដាប់បទយកការរបស់សពីសី ដំណើរប្រហែលជា 30 គីឡូម៉ែត្រពីទីរួមខេត្តកំពង់ចាមឆ្ពោះទៅស្រុកកំពង់សៀមជាពិសេសអ្នកភូមិត្រពាំងកក់បាននាំគ្នាងាកមកដាំផ្សិតជារោងជារោងនៅតាមផ្ទះរបស់ខ្លួនដើម្បីផ្គត់ផ្គង់ជីវភាពរស់នៅប្រចាំថ្ងៃជំនួសឲ្យការធ្វើស្រែចម្ការខ្ញុំចាប់ដើមពីដោតផ្សិតហ្នឹងគឺ៣ឆ្នាំហើយតាំងពីឆ្នាំ2014ហ្នឹងហើយទៅពេលពីមុនមកដល់ខ្ញុំមកដាំផ្សិតហ្នឹងគឺគ្រួសារខ្ញុំគឺពិបាកចាវាយវាយហើយនៅជាមួយដីម៉ែទៀត
trong nó đầu sệt chả làm sệt nữa chả là bên làm từ bốn xa xa từ bốn xa mà đúng tôi chả là hiền lại chờ nên lại cha tại chẳng chả là bên tôi đã tới bàn phò đấy nhưng có cả đường chờ ní cứ chỉ cả lượng là được bỏ lục xây hòn chân ní chia cả sẽ có cùng ru đam sệt là phun từ bèn cọ cùng ru đã xa tại cửa xa được bỏ lục xây chân ní lục sắt bàn tràn chiên kê là không chấm nam cửa xa chấm đơn học sắt đã làm sệt là không phun từ bèn cọ ní riêng tôi là ở nông sản bồn sải mình tích lục xây bàn tiếp rồi thế làm sệt nó cứ phải chia bay chín năm tao mới chín năm thì còn ở bốn khai bay chả khai bay nó hiền thôi mà thằng ca còn lực hơn ca nó ở ca có chồng nó cứ chui nhẹ này phải vậy của bạn cây cày chẳng chả thằng ca nó còn chui chồng máu tặng non tụi bóng cứ còn ca cắt cồng cồng xám như của mồ nhẹ này của bạn nó chết khi anh chẳng như cắt cồng xám lui nông mặt tết mà phô ăn chả đằng xám tới nông cồng tới đã xa ta ta pina để khoác khát khắng ai độ xây lui được thằng cồng nó nằm bay từ thật để tỉnh co rồi coi mưa chừng người xem phía những chuối nghe từ bên máu đâu mà nè anh chả chả bởi dân bàn mấy những bon cho con bên mèo nị dây bàn đá căn đại cô đã dục làm một năm đã tập trên pi sala riến lục xây chân ni điệp lọt để tập một lì đề tha bạc mền một lọ bò đầm sân y tế lục xây mình ai lướt trên pi phiệp lấy cỏ lùm bạn lùm bắn rọc khoa bật khoa lần nghĩ nhiều lời chả ở nhom nhom tình đây bàn pi phẳng chả tình đây nó cứ đây đây sợ đây phẳng te thằng à chả chả thế nhưng phơi te bàn phơi te mòn chả เจ้าเนื้อนั่งเจ็ดลงสัตว์ยังเลยน้องได้ช่วยหนูได้จ้ะเหมือนกันเลยโซ่แค่ขุนแค่แบบบ้องชอบเติมเฟอร์ชีนั่งไงเนี่ยกับเชอร์กับเผยเต้บ้านลุนที่ตัวมาวิ่งจันขุนจันชูยังเต้เต้เผยเลือดก็เกี่ยทางเพื่อเชิญเต้ขุนมาวิ่งขุนจันเยอะหลอดลุยกับเผยนั่งมือแต่จึงเงื้อนั่งขวานพงพอไปว่าอยู่ยังเต้จูบกับสิกอบสิงเกตได้เชียดไปตุ่มเนปีกลางยีไซจมแก้หมอกดำสัตว์ลุกใส่ลุยสวัสดีนะสกมปงเสียมได้บานเรียบรอบแค่จมโนบานปีกาดำ สัตว์ลุ่ยจะเรียงรอแค่ลูกใส่ตัวตุ่มบันจัดปีเรียนเดียวปีกาดำสัตว์จมโนปีรง
ខ្ញុំឈ្មោះឡុនសវ៉ាត់នៅឃុំអូស្វាយស្រុកកំពង់សៀមខេត្តកំពង់ចាមខ្ញុំធ្វើបានពីឆ្នាំ3ហើយចាខ្ញុំធ្វើស្រែសិជ្ជការធ្វើសត្វបានស្រួលជាងស្រែព្រោះមួយឆ្នាំយើងប្រមូលផលបានពីរដងអញ្ចឹងអូមួយខែអញ្ចឹងយើងចាយស្រួលជាបើស្រែមួយឆ្នាំម្ដងហើយណាលោកស្រីលុយសវ៉ាត់អះអាងថាការដាំផ្សិតឲ្យលោកស្រីទទួលបានប្រាក់ចំណូលច្រើនជាងបើធៀបនឹងការធ្វើស្រែចម្ការអញ្ចឹងចំណូលឲ្យគោយើងចំណូល
มันคอกเนี้ยปีกอสิกอบเสียงติดในขนมภูมิตระแปงเกาะไหนลูกเองอังทารยะไปจีนปีชั้นนี้ลูกตัวตุบันพอจำเนินจีจานตามระยะการบันดาลระบอองแกเพิ่งเพิกเซตหนึ่งทัวร์ใส่อันนี้เบียมันดีลำบากอีกครั้งไปที่คนหอดปีไปไงยังได้ยังหอดปีไปไงยังเต้ยยัง ก็ดอลสัตว์นั้นดอลจำนายอ๋อจำนายอ๋อหาชาดมเมินหนึ่งเต๋ออาจจำนายมาหาหกสัมเมินยังได้น้องระยะเปลือกแข็งเอาตัวไปยืนได้ไอ้หัวเต๋อยืนไอ้หัวกลางยืนกลางยืนหัวใส่มันจัดแต่งบานบ่าเพียงโดยที่ลูกคู่ทางกลางได้ยังคำรู้อันตรายนั้นกวาดมาแต่ยังกวาดสูนอมไปยังเมียนกลางยังไอ้กลางหัวใช่ยังยังทัวร์ได้ยังจำการได้ยังกวาดไอ้ไอ้เมียนกอบเกียร์จีบมุกสัตว์ยังกวาดไอ้จับรอมหรือสัตว์มุกกลาง ยังได้ไหมโลกเองแอนกับบานเดียบรอบคลาคลาปีไปใจกระเตดดำซึ่งตามไปใจกระเตดไหมได้จำนายทวีการติดตีมวยยังโยยวังดักทำตักปียุบพะโฮเช้ายังไงถึงไงยังไม่ตั้งโดนเรียกเปลี่ยนมาซึ่งยังไอโยยวังมุ้งดักเลยเสนอจะได้ก็ยังจะได้ทำตักปียุบบ่ยังอัดเพลย์บอลจะได้ที่ยังพอจะได้ทำตักปียุบนั้นพะโฮเช้าแล้วยังมั่งอัดเลยกับตัวเดินสายสนามปียุบยังไอกลางเรือหงดักยุติยังโยยวังดักเข้ามายังโยอาหารดักไปเลย เยอะมาอย่างหายโจลลำล้างยังไอโยเมรวยรวยยศมันไปไงยังไอไปจะใส่เวียจะใส่ล้างมั้งไปจะใส่ไปเถอะอยากเปิดไปไงไปแจ้งความยังไอมาชอลมาคอยอยากเปิดใบอินโฟนไงมันไปตามระยะการปราบปราบประชาธิปไตยนี้กสิกก็ไอโปรโมทพอลบานจำนวนใบแวะขนมวยแข่งมาแวะจุงการได้มารอยไฟมารอยซ้ำยังได้เวียเตียงจุงการได้เติมหอยยังได้จุงการได้ลอยล้างนอนหอยห้าอย่างนั้นจุงการมาหมักการเสถียรการเสถียรเพย์โพลเจียเพย์หัว การไปกูแบบการเดิมมาอย่างเวียดทำเวียดเพย์โพลตามการเสถียรนะบ้ามาชีเพียบยังเมียงปีมุนได้สาวได้แล้วยังไอชีเพียบยังไอหลายบ้านยังทุ่มเทียนติดตัวได้บ้างชี้ตัวเต้โปรดได้ดำเสนอขนมภูมิตะแบงก็มันจะบ่ายเงือปีปลดล้มดำใบหยกตะลุ่นเนื้อแสหรือตีกรงผมเป็นอยู่ตีมีในไทยองค์การก็ได้สังคมปีพบโลกอันตรายเชียดนั่งมอกตัวเต็งดาวขนมมวยกิโลกรัมมวยเมินปีปอนเดียลจุนไลจ์ไอหลกใส่เตยเสียดได้เติบแต่ดำเสร็จบ้านมวยชนะบันเนาะบ้านมีประสาท แทนครูซาดบอลลุกซีนักบันเทมโรงแรมสุดมือเตียนรูลุกซีเมอร์เคิงแทนรูบอลสายจุ่มแก้มมันเซอร์ตัวตุบันพอดโดยดำสุดเลยตุ่มจนไม่ชั่งนั่งจ้าจนจะตามเนี่ยครูกดมาสดใสจ้ารูบอลสายจุ่มแก้มจ้าเพื่อไปสักบานบานพอดโดยจัดนักบันช่วยดาวดาบันทูเทียจ้าตุบันเนื้อปีกใบเบี้ยนักบันทูมารุงจ้าใครมาใครบ้านปี ดงใจจมนอยปรังจมนั่งด้วยจมนายจ่ายอาเธอจมนายยังดันติดด้วยบางมาทูเทียก่อนบาจึงมุนจัง
chong đạm rung tiết đây tên toàn ăn đông sạch giang nè có đói cả sĩ cọp xin tiết cư luật nhiều ván bàn tôi đã đặt thè cả đám sật mềm tên tới trời ca dục cho tục đạc búa nâng họt nực là đai bà thiết nâng ca thừa xa chùm ca có bàn tay cả đám sật cư bà chia bó rót trầm nay tịch chiền nhóm bị đá mối nhóm phơ xe chùm ca nâng cử bê là lấy nhóm nơi tập cộp một bộ xe chùm ca nâng tát nhóm bàn ca một bộ chia chia sật mà một thèm tiệt bạc hình thu chương môn mùi cầm rạch để thay dương vì thay bị đá mối dương cầm rạch để thay càng nghe cả sĩ cô dương nâng ưu thô ra thâm xăm sập thê rồi nhắn đọc bê là lấy dương bàn đưa chi mà phơi bị đôi thèm tiệt chẳng dương ai thu chương môn bằng tạch dì tứ hoát nó khủ hoát bà hoát khlăng vạ khlăng này mặc khía hoát chiêng bằng đọc bê viết phò với bàn vì lươn chiêng vình bà lươn chiêng vình bây giờ chắc ca dương hoát mà lửa mớm bằng ta bê từ giờ về viên một năm hay cô chết hợp khai là chiêm hồi ngày chiêm hoàn chỉ còn có gọi một bộ bàn mà đặc biệt càng gì nắng cái thêm các khai và bị ắt ắt dù con hiền hot hot đây ví dụ bà đang ăn tại chị RFI nên bên cái camera thì bọn đam miên ở giờ về bên mùi màu là bao dương ban chiên chuồn mặc đá tì bên chập xong áo quần chúng buộc cái dục chết tục đã tam đan đã bảo bảo lục nè chập bị mang bọn bây dục đi to tứ lục nè đi nông ban đã camera thì sai chia phía xa bà đang camera thì bọn đam miên bên mùi màu là bao dương nâng với một chụp áo lục nè chết thay mà đông tiệt chập bị mang bầm pì bực sai สมกุลโรซาดับอันจูบินเจคังภายในไปแจกเต้และเป็นนิติชมปนสะพอนหนึ่งสหการีวิชุบารังอันตรายจิตเอฟีสมอกุลสมจูบเรียบเรียง